ថ្ងៃនេះយើងចូលមកធ្វើការជាវិធីអត្រាកម្មពេលហាន់នៅក្នុងការធ្វើអត្រាកម្មទេអញ្ចឹងទិញលំហរបស់យើងគេថាគេធ្វើអត្រាកម្មសូលីសបបារយោអ៊ីត្រកសេតស្មើនឹង25មីលីលីត្រដោយសូលីសប HCl ដែលមានពេលហាន់ស្មើនឹង1ដោយចំណុចសមមូលគេប្រើមាន HCl អស់50មីលីលីត្រចំណុចកបគេគេឲ្យយើងគណនាកំហាប់អាសេតក្លូរីដ្រេតចំណុចខឲ្យយើងគណនាកំហាប់បារយោគអ៊ីដ្រូកសេតនៅចំណុចកឲ្យយើងគណនាពេលខាងរបស់បារយោគអ៊ីដ្រូកអ៊ីដ្រូកសេតចាយយើងងារមកមើលចម្លើយរបស់យើងចំណុចកគឺយើងគណនាកំហាប់របស់អាសេតក្លូរីដ្រេតអញ្ចឹងតាមរូបមន្តរបស់យើងដើម្បីគណនាគឺយើងប្រើរូបមន្ត pH ដែលសារតែបំរាប់របស់យើងគេប្រាប់ pH អញ្ចឹងរូបមន្តដើមរបស់ pH pH គឺជាកម្ពស់ផ្ទុយ logarithmic កូដក្នុងកំហាប់ hydro ញោមឬក៏ pH ស្មើនឹងដក log នៃកំហាប់របស់ HCl ហេតុអីបានថាពីរនេះស្មើគ្នាដោយសារតែ HCl គឺជាម៉ូណូអាសេតខ្លាំងអញ្ចឹងកំហាប់របស់ HCl ស្មើនឹងកំហាប់ hydro ញោមមកដល់កន្លែងនេះខ្ញុំបង log នៃកំហាប់ HCl មកអង្គការខាងឆ្វេងអញ្ចឹងខ្ញុំបាន log នៃកំហាប់របស់ HCl ណាស្មើនឹងចង្កាដកខ្ញុំរក្សានៅដដែលហើយបោះ pH មកខាងនេះវិញចាំដកវិញពេលណាអញ្ចឹងយើងឃើញថាអងខាងឆ្វេងមានលោកអងខាងស្ដាប់អត់មានលោកទេដើម្បីបានលោកខ្ញុំកំឡុងរកដកអញ្ចឹងខាងណៃលោកនៅកំហាប់ HCl រក្សានៅដដែលស្មើនឹងលោកកូនដកនៃដកវិញពេលណាអញ្ចឹងអងខាងឆ្វេងមានលោកអងខាងស្ដាប់មានលោកលោកនឹងលោកស្រួលបាននោះយើងបានកំហាប់របស់អាសេតក្លូរីដ្រេតស្មើនឹងដកស្វាយកូនដកវិញណាចាំបំរាប់ឲ្យយើងពេលណាស្មើនឹង1ចាំស្មើនឹង10ស្វាយកូនដក1អមនេះគឺជាចម្លើយដូចនេះកំហាប់របស់ HCl របស់យើងស្មើនឹង10ស្វាយកូនដក1ឬយើងដាក់ស្មើនឹង0.1អមចម្លើយទី1របស់យើងចូលមកដល់ចម្លើយទី2គេឲ្យយើងគណនាកំហាប់បារយោគអ៊ីដ្រូកអ៊ីដ្រូកសេតចាំគណនាកំហាប់របស់បារយោគអ៊ីដ្រូកអ៊ីដ្រូកសេតចាំដើម្បីគណនាបានលោកតាយើងទេសម្ភារៈសេតចាំយើងបានសម្ភារៈប្រតិកម្មរបស់យើងគឺអត្រាកម្មរវាងបារយោគអ៊ីដ្រូកសេតជាមួយនឹងអាសេតក្លូរីនរែងឲ្យបើទៅជាបាសបូកអាសេតឬក៏អាសេតបូកបាសឲ្យបើទៅជាអំបិលបូកទឹកចាំសម័យកាលយើងត្រូវការដាក់មេកូនក្លំមានរបស់ស្មារតីអញ្ចឹងតាមចំណុចសមមូលតាមចំណុចសមមូលអញ្ចឹងឃើញថាអានរបស់បារយោគអ៊ីដ្រូកសេតអានអាអូហាណាមានមេកូនតែមួយទេលើមួយស្មើនឹងអានរបស់ HCl មានមេកូនដល់ទៅទៅពីរអញ្ចឹងលើពីរតាមរយៈចំណុចហ្នឹងនាំឲ្យច្បាស់យើងគុណខ្វែងកាលណាយើងគុណខ្វែងនាំឲ្យបាន2អានរបស់បារយោគអ៊ីដ្រូកសេតស្មើនឹងអានរបស់ HCl បើកាលណា2អានបារយោគអ៊ីដ្រូកសេតស្មើនឹង2អាន HCl នាំឲ្យបាន2កំហាប់បារយោគអ៊ីដ្រូកសេត
កូនជាមួយនឹងវេបាទយើងទៅខ្ញុំតាមអាដល់វេបាទស្មើនឹងអានរបស់កំហាប់របស់ HCL កូនជាមួយនឹងវេ HCL អញ្ចឹងអ្វីដែលគេសួររកគឺយើងសួររកកំកំហាប់នោះនាំឲ្យយើងបានកំហាប់របស់បាទយើងទីត្រកសេស្មើណាកំហាប់របស់ HCL កូនជាមួយនឹងវេ HCL លើ b v b នេះថាបារយោគអ៊ីត្រោសេនចាំកំហាក់នឹងថាសេអាបាទសេដាយើងរកឃើញមែនឃើញមកហើយគឺ0ចុច0ជាមួយអមអវេអាវេរបស់ហាសេអលស្មើនឹងបំរាប់យើងស្មើនឹង50មីលីមីលីលីត្រអវេរបស់ b គេប្រាប់មកហើយគឺស្មើនឹង25មីលីលីត្រយកតម្លៃអស់ហើយទីប្រាក់ចំនួនចូលក្នុងរូបមូលចំនួនឲ្យយើងបានកំហាប់បារយោគទីត្រង់សេណាស្មើណា 0.1 កូននឹង50លើ2កូននឹង25 25កូននឹង2បាន50 50ចំនួន50អស់យើងស្មើណា 0.1 អានេះគឺជាកំហាប់របស់បារយោគទីត្រង់សេចូលមកដល់ចំណោតកោគណនាពេលទីខាចាំចំណុចគោលគណនា pH របស់ BaOH បតាតាពេលចាំរូបមន្តតាមយើងរូបមន្ត pH របស់យើងគឺស្មើនឹងដកលោកដៃកំហាអ៊ីយ៉ូអ៊ីដ្រូញូឬក៏ pH ស្មើនឹង14បូកលោកដៃកំហាអ៊ីដ្រូអុកស៊ីតក្នុងករណីវិធានហាត់គេប្រាប់កំហាអ៊ីដ្រូអុកស៊ីតឬក៏ pH ស្មើនឹង14បូកលោកដៃ2កំហាប់ CB ក្នុងករណីអាសេតដាវាបាក់នឹងច្បាស់ខ្លាំងចឹងដែលបានរយងអ៊ីត្រុកសេតជាទីបាក់ខ្លាំងចឹងវាស្មើនឹង2ដងដៃកំហាប់បានរយងអ៊ីត្រុកសេតចឹងយើងចំឡាយវាមកចំនួនយើងបាន pH ស្មើនឹង14បូកលោកដៃ2កូននឹង0.1ចាំស្មើនឹង pH របស់យើងចំនួនបម្លែងលេខចូល14លោក0.2ស្មើនឹង0.7 0.7ចាំស្មើនឹងប្រមាណហើយលោកនៃ0.7ចាំប្រមាណ11ដល់14វាហើយ14វា7 14ឬក៏8 0.1ណាមែន2ណាចាយលេខមកចាយលេខមកលោក02លោកណៃ02ស្មើមកលោក02ទៅសំមាន06 6កូនបងហើយចាំយើងបាន14.5នេះជាចំ